ទស្សព្រាហ្មណជាតកទស្សទស្សនឹងតោសហើយព្រាហ្មណពោជឹងរោដសរៈអាហជឹងមោនឹងណព្រាហ្មណជាតកជាតកនឹងនិយាយអំពីព្រាហ្មទាំង10ប្រភេទដែលគេហៅថាព្រាហ្មណនឹងទាំង10ប្រភេទនឹងយ៉ាងម៉េចដោយក្នុងការនោះព្រះអង្គគង់នៅក្នុងវត្តចេតពុនត្រង់ប្ររពចំពោះអសតិសទានធ្លាប់ឮរឿងអសតិសទានណារឿងព្រះបាទបសេនតិកោសលណាណាដែលតនាងមាលិកាមាលិកានឹងបបួលឲ្យបានធ្វើអសតិសទានចាត់ចែងជួយបរិជានឹងសម្បើមណាប្ររពរឿងតម្រៃផងរឿងអាមាត2អ្នកនោះមានកាលៈអាមាតនិងជនហៈអាមាតអីជាដើមនឹងសុទ្ធតែក្នុងរឿងអសតិសទាននឹងមានរឿងច្រើនណាស់ដែលព្រះអង្គណាអសតិសទានណាអសតិសទានណាទាននឹងគឺគេធ្វើបានងាយណាស់ធ្វើបានណាតែធ្វើនឹងវាប៉ណ្ណាំងបច្ចេកគ្នាណាខ្លាំងជាងណាអញ្ចឹងទៅពនាងមកលេកាថាខ្លាចអីឈ្នះគេនោះមុនព្រះរហន្តមក500អង្គហើយហើយអ្នកបាំងឆ័ត្របាំងថ្លោះថ្វាយព្រះរហន្តសិតតម្រៃទាំងអស់តម្រៃមកអង្គុយពីក្រោយបាំងឆ័ត្រលោកបាំងថ្លោះលោកហើយមានតម្រៃមួយនោះកាចអូកាចកាចមែនតែនតម្រៃនឹងហើយគេឲ្យតម្រៃនឹងទៅកាន់បាំងថ្លោះបាំងព្រះអង្គុលីមាលតម្រៃនោះគ្រាន់តែលឺទៅអង្គលីមានរួញហ្មងខ្ញុំអត់ហ៊ានចូលខ្លាចលោកលឺល្បីមកដល់កាចកັບកតម្រៃប៉ັດអីអញ្ចឹងលឺទៅអង្គលីមានឯងទៅខ្លាំងដែរអញ្ចឹងទៅបតែដល់គេឲ្យទៅកានទៅមានអីកានបានណារឿងនឹងហើយដែលភិក្ខុទាំងឡាយនឹងសរសើរថាព្រះជាមានការបំពេញនៅទានដ៏អស្ចារ្យมันមានបកុលណាធ្វើដូចតែចាំទៅក្នុងការនោះព្រះអង្គក៏ជ្រាបដំណឹងយាងទៅសួរមនីភិក្ខុទាំងឡាយដែលអ្នកទាំងឡាយសន្ទនាគ្នារឿងអីណាបានភិក្ខុទាំងឡាយទូលព្រះអង្គទៅព្រះអង្គក៏ទ្រង់ត្រាស់ថាមនីភិក្ខុទាំងឡាយរឿងអសតិសទានរបស់ព្រះជានេះមិនជាអស្ចារ្យទេណាបណ្ឌិតពីដើមកាលដែលមិនទាន់មានប្រពុតត្រាស់ដឹងក៏មានការបំពេញនៅទានដោយការជ្រើសរើសនេះដែរព្រះបាទបសេនទីកោសលឬសត្វព្រះរហន្តណាអញ្ចឹងទៅក្នុងការនោះពីខោទាំងឡាយរតនាព្រះអង្គក៏សំដាយនៅក្នុងទស្សៈព្រាហ្មណជាតកនឹងក្នុងការនោះព្រះរាជាព្រះបាទយុធិដ្ឋិលៈ
កោរភ្យយុធិដ្ឋលៈគ្រប់គ្រងរាជសម្បត្តិនៅនឹងក្រុងឥន្ទបត្តៈឥន្ទបត្តបុរីឥន្ទបត្តៈនៅក្នុងដែនកោរៈណារាជាមានអាមាត្យមួយឈ្មោះវិធូរៈបណ្ឌិតណាវិធូរៈបណ្ឌិតនឹងជាអ្នកថ្វាយនៅអត្តនឹងធរដល់ព្រះរាជាការសាក់សួរធរអីយ៉ាងណាយ៉ាងណាគឺសួរវិធូរៈបណ្ឌិតនឹងឯងដល់អញ្ចឹងទៅព្រះរាជាពេញបតីពេញបតីក្នុងការធ្វើទៀនណាស់ថ្ងៃមួយថ្ងៃនឹងចែកទៀនសម្បើមណានៃបាយបតីជ្រះថ្លាចង់ថ្វាយទៀនប៉ុន្តែការថ្វាយទៀនរបស់ព្រះអង្គនឹងមិនបានចំពោះអ្នកមានសិលទេព្រះរាជាមិនសប្បាយបតីត្រង់តែថាអ្នកទទួលទានរបស់ព្រះអង្គនឹងគឺសត្វតែជាអ្នកទ្រុសិលសត្វតែជាអ្នកអត់សិលចាំទៅក៏នឹកឃើញថាចង់ឲ្យគេស្វែងរកនៅអ្នកមានសិលអញ្ចឹងក៏ទៅជួបវិធូរៈបណ្ឌិតមកទៅជួបទៅដើម្បីឲ្យវិធូរៈបណ្ឌិតនឹងរកមើលតើបុគ្គលជាអ្នកមានសិលនឹងមានដែរឬទេក្នុងកាលនោះព្រះរាជាព្រះបាទយុធិដ្ឋលៈព្រះអង្គប្រាថ្នានៅធរបានត្រាស់នឹងអាមាត្យឈ្មោះវិធូរៈថាមនាលវិធូរៈអ្នកចូលស្វែងរកនៅព្រាហ្មណ៍ទាំងឡាយដែលជាអ្នកមាននៅសិលជាពហុសោតវាចាកនៅមេធនធម៌ឲ្យមកបរិភោគនៅភោជនទាំងឡាយរបស់យើងរស់មកនេតាមានសិលជាពហុសោតវាចាកនៅមេធនធម៌នឹងដែលតក្កណាទានដែលគេឲ្យហើយចំពោះបុគ្គលណាជាទានមានផលច្រើនមនីសម្លាញ់យើងនឹងឲ្យនៅតក្កណាទានចំពោះបុគ្គលនោះយល់ពាក្យថាតក្កណាទានណាណាតក្កណាទានហ្នឹងគឺទានដែលគេជឿកម្មផលជឿកម្មជឿផលជឿថាធ្វើបុណ្យអញ្ចឹងទៅរំលែងបាននៅសេចក្តីសុខហ្នឹងតក្កណាទានហ្នឹងយើងនិយាយពាក្យបាលីចំទៅតក្កណៈហ្នឹងប្រែថាទិសខាងត្បូងបើយើងនិយាយមួយទៀតហៅថាខាងស្ដាំឬក៏ត្រាំត្រូវអញ្ចឹងទៀនត្រាំត្រូវតាមហេតុតាមផលជឿកម្មជឿផលយ៉ាងនេះជាគេហៅថាតក្កណាទៀនឬក៏ជាទៀនដែលថ្វាយចំពោះសង្ឃឬក៏អ្នកមានសិលគេហៅថាតក្កណាទៀនដែរមែនទេអញ្ចឹងញាតិញោមធ្វើទៀនចំពោះអ្នកមានសិលជឿកម្មជឿផលយ៉ាងនេះគេហៅថាតក្កណាទៀនអញ្ចឹងឲ្យវិធូរៈបណ្ឌិតនឹងស្វែងរកគោលជាអ្នកមានសិលដើម្បីព្រះអង្គធ្វើនៅតក្កណាទានអាមាត្យឈ្មោះវិធូរៈក៏បានក្រាបទូលព្រះរាជាថាបបិលព្រះសម្មតិទេព
ពួកព្រាហ្មណ៍ដែរជាអ្នកមានសិលជាពហុសោតវាចានៅមេធនធម្មគួរនឹងបរិភោគនៅភោជនរបស់ព្រះអង្គគេរកបានដោយក្រណាស់ងាយរកបានទេបបិទ្ធមហារាជឮថាជាតិព្រាហ្មណ៍ព្រាហ្មណ៍ដែលកើតតាមពូជពងវងតកូលមកណាជាតិព្រាហ្មណ៍មាន10យ៉ាងតពូជតពងមកនឹងគេថាមាន10យ៉ាងសូមព្រះអង្គទ្រង់ព្រះសណ្ដាប់នៅការចែករំលែកនិងការពិនិត្យពិច័យនៅព្រាហ្មណ៍ទាំងនោះតាមប្រាថ្នានិងសេចក្តីប្រាជ្ញារបស់ព្រះអង្គខ្ញុំព្រះអង្គនឹងបែងចែកដោយអំណាចនៃបញ្ញារបស់ទូបង្គំជាខ្ញុំឲ្យបានពិសដាចឹងព្រះអង្គចាំស្ដាប់ចុះព្រាហ្មណ៍ទាំងឡាយកាន់នៅក្រុងទាំងឡាយដែលពេញដោយឫសឈើកាន់ករងទាំងឡាយដែលពេញដោយឫសឈើស្គាល់ករងដែរហើយឫសឈើហ្នឹងស្អីឫសឈើថ្នាំហ្នឹងដែលពេញដោយឫសឈើចងមាត់ចិត្តហើយតែងក្បួនថ្នាំទាំងឡាយផងផ្ងួតទឹកឲ្យគេផងសែកដោយភូតវិជាផងអ្នកខាងផ្សំថ្នាំសំថ្នាំដោយថាខាងមើលខាងអីចឹងណាចោចទឹកផ្ងួតទឹកណាចឹងទៅពួកព្រាហ្មណ៍ប្រភេទហ្នឹងមានការផ្សំថ្នាំអីស្រោចទឹកហើយហើយយកថ្នាំទៅដាំហូបទៅអីចឹងណាធ្លាប់ឃើញណាឃើញព្រាហ្មណ៍អីមានគាត់មួយហ្នឹងគាត់ឆ្លាញ់ចូលចិត្តអាត្មាហ្នឹងគាត់ចេះតែឲ្យនេះឲ្យនោះជួយអញ្ចឹងណាគាត់ចូលចិត្តហ្នឹងអញ្ចឹងបានទូពរាជាថាបបិទ្ធពរាជាព្រាមទាំងឡាយនោះស្មើដោយពេទ្យជាពេទ្យជាបាជំងឺអីដោះអំពើធ្មប់អំពើអាបណានៃអីហ្នឹងគឺជាពេទ្យគេហៅថាព្រាមដែរប្រភេទហ្នឹងក៏ហៅថាព្រាមដែរបបិទ្ធមហារាជព្រាមទាំងឡាយនេះទូព្រះបង្គំជាខ្ញុំបានក្រាបទូលចំពោះព្រះអង្គរួចហើយយើងនឹងចូលទៅរកព្រាមប្រកបដូច្នេះឬទៅរកព្រាមចឹងឯងព្រះអង្គដូចញាតិញោមចឹងទៅរកឯងខ្មាស្គាល់នេះគាត់ចេះដោះផ្លុំតាថ្មហ្នឹងក៏ចេះដែរណាជាប់ពុជព្រាមនឹងមកដែរណែហើយចេះផ្សំថ្នាំអាយីខាងផ្សំថ្នាំហើយតាហ្នឹងខាងស្រោចទឹកហើយស្ដោះផ្លុំអីចឹងទៅដូចពេទ្យអញ្ចឹងណែរស់របស់គាត់ដែរបានពឹងលុយកាក់កូនចៅឥឡូវហ្នឹងតាស្លាប់បាត់ទៅហើយនៅតែយីចេះតែផ្សំថ្នាំហ្នឹងទេណែអញ្ចឹងទៅថាឥឡូវយើងទៅជួបព្រាមហ្នឹងអីបានពរិជាថាព្រាមទាំងនោះប្រសច្ចៈភាពជាព្រាមហើយមិនមែនជាព្រាមពិតប្រកបទេតែព្រាមទាំងនោះគេមិនហៅថាព្រាមទេមនេវិធុរៈបណ្ឌិតអ្នកយកស្វែងរកនៅព្រាមទាំងឡាយដតីវិញមិនមែនព្រាមនឹងទេយើងអត់ពេញចិត្តទេ
ទៅរកព្រាហ្មណ៍ដតីវិញដែលជាអ្នកមានសារជាពហុសោតវាចៈមេធនធម៌ឲ្យគេមកបរិភោគភោជនរបស់យើងនីសម្លាញ់តកណាទានដែលគេឲ្យហើយចំពោះបុគ្គលណាជាទានមានផលច្រើនយើងនឹងឲ្យនៅតកណាទាននោះអញ្ចឹងចឹងទៅបានមកពួកអីណាបានវិធុរៈបណ្ឌិតពោលទៀតថាព្រាហ្មណ៍ទាំងឡាយនោះជាអ្នកកាន់ឈ្មោះអ្នកកាន់ឈ្មោះហើយឃោសនាអាចដល់ខាងមុខនៃស្ដេចនិងអាមាត្យក៏មានទៅកាន់ទីសម្រាប់បម្រើគេក៏មានសិក្សាខាងសិល្បៈរត់ក៏មានមានព្រាហ្មណ៍ប្រភេទយ៉ាងដែរកាន់ឈ្មោះកាន់កងក្នុងវ័យអាហ្នឹងក៏គេហៅថាព្រាហ្មណ៍ដែរសម័យព្រះសម័យមុនហ្នឹងគេហៅថាព្រាហ្មណ៍ជាអ្នកចេះនៅសិល្បៈផ្សេងផ្សេងហ្នឹងបើប៉ិតព្រះរាជាព្រាហ្មណ៍ទាំងនោះស្មើដោយជន់អ្នកបម្រើជាអ្នកបម្រើអ្នកមុខអ្នកការមន្ត្រីរាជការព្រះរាជាអាមាត្យអីជាដើមអញ្ចឹងទៅពពួកព្រាហ្មណ៍ហ្នឹងតែងតែចាត់ចែងនឹងឃោសនាបកោប្រកាសអីអញ្ចឹងទៅវាស្មើនឹងអ្នកបម្រើគេដែរអញ្ចឹងបបិទ្ធមហារាជព្រាហ្មណ៍ទាំងនោះស្មើដោយជាអ្នកបម្រើគេហៅថាព្រាហ្មណ៍ដែរបបិទ្ធមហារាជព្រាហ្មណ៍ទាំងនោះខ្ញុំព្រះអង្គក្រាបទូលចំពោះព្រះអង្គហើយយើងនឹងចូលទៅជួបនៅព្រាហ្មណ៍ដូច្នោះឬទៅអត់ណាយាយយំទៅអត់រាជាថាព្រាហ្មណ៍ទាំងឡាយនោះប្រសិជ្ជភាពជាព្រាហ្មណ៍ហើយតែព្រាហ្មណ៍ទាំងឡាយនោះគេមិនហៅថាព្រាហ្មណ៍ទេគេមិនហៅថាព្រាហ្មណ៍ទេមានវិធុរៈបណ្ឌិតអ្នកចូលស្វែងរកនៅព្រាហ្មណ៍ទាំងឡាយដតីវិញដែលជាអ្នកមានសិលជាពហុសោតវាចាកនៅមេធនធម៌ឲ្យមកបរិភោគនៅភោជនរបស់យើងនេះសម្លាញ់តកេណាទៀតដែលបកុលឲ្យចំពោះបកុលណាមានផលច្រើនយើងនឹងឲ្យទានចំពោះបកុលនោះបានមកណៃអំពីបានវិធុរៈបណ្ឌិតពោលទៀតថាព្រាហ្មណ៍ទាំងឡាយកាន់ឃ្លោកដាក់ទឹកផងដែលឃើញដែរពួកអីសីដាក់ឃ្លោកដាក់អីយ៉ាងណាតបោះអីឃ្លោកហើយកាន់ដំបងកងកក៏ដំបងកងកដែរតែពួកអនោះណាកាន់ដំបងកងកឃើញណាឈើច្រត់ហ្នឹងហើយចូលទៅអែបអបនឹងស្ដាច់ទាំងឡាយក្នុងស្រុកឬក៏និគមដោយគិតថាបើគេមិនឲ្យវត្ថុអ្វីមួយក្នុងស្រុកឬនិគមទេយើងអត់ទៅណាអង្គុយឲ្យតរដល់គេឲ្យយ៉ាងហ្នឹងណាមានប្រភេទយ៉ាងបើពិតពរាជាព្រាហ្មណ៍ទាំងឡាយនោះប្រកាសស្មើដោយជាអ្នករឹបជាន់ថាទៅណាហើយបើមិនបានឲ្យឲ្យគាត់ទេគឺគាត់ទៅអត់ចេញហ្មងមានយ៉ាងដែរណាចឹងគេហៅថាព្រាហ្មណ៍ដែរព្រះអង្គបើពិតមហារាជព្រាហ្មណ៍ទាំងនោះខ្ញុំព្រះអង្គបានក្រាបទូលចំពោះព្រះអង្គហើយអញ្ចឹងយើងចូលទៅរកព្រាហ្មណ៍នោះឬបានព្រះជាថាទេព្រាហ្មណ៍នឹងមិនមែនមិនមែនជាព្រាហ្មណ៍ទេគេមិនហៅថាព្រាហ្មណ៍ទេមនីវិធុរៈអ្នកចូលស្វែងរកនៅព្រាហ្មណ៍ទាំងឡាយដតីវិញដែលជាអ្នកមានសិលជាពហុសោតវាចាកនៅមេធនធម៌មែនឲ្យមកបរិភោគនៅភោជនរបស់យើង
មនីសម្លាញ់តក្កណាទៀនដែលឲ្យចំពោះបុគ្គលណាជាទៀនមានផលច្រើនយើងនឹងឲ្យចំពោះបុគ្គលនោះណែតរមកណែចឹងទៅបានវិធូរបណ្ឌិតហ្នឹងក៏បានពោលទៀតថាព្រាមទាំងឡាយមានរោមក្លៀកនិងរោមកញ្ចក់វែងមានថ្មិញប្រកបដោយមន្ទិលមានធូលីលើក្បាលរោយរាយដោយធូលីនិងលំអងដីត្រាច់ទៅដើម្បីសូមទ្រពផ្សេងផ្សេងបបិទ្ធប្រជាព្រាមទាំងនោះប្រកបស្មារដោយជន់ដកនៅដង្គត់គេហៅថាព្រាមដែរយ៉ាងដែរឃើញគល់ឈើដែលគេដុតហើយរៀងអាមិចម៉ៅហើយពុះពីលហើយវាសតតិលីអញ្ចឹងណាអញ្ចឹងប្រភេទព្រាមហ្នឹងក៏មានអញ្ចឹងដែរញាតិញោមទៅឥណ្ឌាឃើញគេទៅអង្គុយកន្លែងមាត់ស្ទឹងតលេកុងគាណាហើយគេដុតភ្លើងពីមុខអញ្ចឹងហើយគេថែភ្លើងហើយពេលដែលភ្លើងឆេះនឹងទៅសល់ធូលីគេយកយាធូលីនឹងមលីពេញតែខ្លួនទៀតយងពេញទាំងអស់គេរួយលើក្បាលអញ្ចឹងតែណាហើយមកអង្គុយឲ្យកន្លែងគេនឹងណាដើម្បីបានអីបានគេជ្រះថ្លាគេឲ្យអញ្ចឹងតែណាហើយពេលដែលយើងចូលទៅចិត្តទៅគេធ្វើដូចឲ្យពរអញ្ចឹងណាអញ្ចឹងហ៎ចឹងមានប្រភេទចឹងណាមានចឹងហើយកញ្ចក់វែងវែងព្រាមខ្លះវិញគាត់ថាក្តាប់ដៃវិញក្តាប់តន់តែធ្លាកញ្ចក់មកខ្នងអត់លីទេហើយសមោមសមោមណែញើដែរណែហើយអត់ស្អាតទេអញ្ចឹងអាហ្នឹងគេហៅព្រាមដែរបើពិតប្រជាយើងទៅជួបព្រាមបែបហ្នឹងឬទេបានព្រះជាថាព្រាមនោះមិនមែនជាព្រាមទេប្រសិច្ចៈនៅភាពជាព្រាមហើយគេមិនហៅថាព្រាមទេមនាលវិធូរៈអ្នកចូលស្វែងរកនៅព្រាមដតីដែលជាអ្នកមានសិលជាពហុសោតវាចាក់នៅមេធនធម្មឲ្យមកបរិភោគនៅទានរបស់យើងមនាសម្លាញ់តេកណាទានដែលបុគ្គលឲ្យចំពោះបុគ្គលណាមានផលច្រើនយើងនឹងឲ្យនៅតក្កណាទៀតនោះចំពោះបុគ្គលនោះបានប្រមាណហើយណាចឹងទៅបានវិធូរៈបណ្ឌិតពោលទៀតថាបបិទ្ធព្រះជនាធិបតីជនាធិបតីហ្នឹងប្រែថាម៉េចជនាហ្នឹងប្រែថាជនមិនអញ្ចឹងណាជនជនហ្នឹងប្រែថាមនុស្សហ្នឹងណាមនុស្សជនជនជាមនុស្សហើយអធិបតីហ្នឹងវាតែម៉េចជាធំអញ្ចឹងព្រះអង្គជាព្រះជនាធិបតីណែព្រាមទាំងឡាយជួញសមរផងមានអ្នកលក់សមរហើយកទួតព្រៃផងស្វាយផងព្រីងផងសមរពិភេកផងខ្នុលសំឡផងឈើស្ទុនផងភ្នៅផងបត្រាផងឈើកែផងទឹកអំពៅនិងស្ករអំពៅផងខ្សៀផងទឹកខ្មុំនិងថ្នាំបន្តក់ភ្នែកផង
ជួយភណ្ឌៈមានតម្លៃតិចឬក៏មានតម្លៃច្រើនផងបើពិតពរាជាព្រាមទាំងឡាយនោះប្រកាសស្មើនឹងពិនិចគេហៅតែព្រាមដែរម៉ៃនោះក៏គេហៅតែព្រាមដែរអ្នករតែក្នុងតកូលព្រាមណាបើពិតមហារាជព្រាមទាំងឡាយនោះខ្ញុំព្រះអង្គក្រាបទូលចំពោះព្រះអង្គហើយយើងនឹងចូលទៅរកព្រាមនោះដែរឬតែទេព្រាមទាំងនោះប្រសច្ចៈនៅភាពជាព្រាមព្រាមទាំងនោះគេមិនហៅតែព្រាមទេវិមេនេវិធូរៈអ្នកចូលស្វែងរកនៅព្រាមទាំងឡាយដតីវិញដែលជាអ្នកមានសិស្សជាពហុសោតវាចៈនៅមេធនធម្មមនីសំឡាញ់តែគេណាទានតែគេឲ្យចំពោះបុគ្គលណាជាទានមានផលច្រើនយើងនឹងឲ្យតែគេណាទាននោះចំពោះបុគ្គលនោះបាទវិធូរៈហ្នឹងពោទាថាព្រាមទាំងឡាយនាំគ្នាធ្វើកសិកម្មនិងពាណិជ្ជកម្មចិញ្ចឹមបពែជាផងណាតនុកម្រងពួកកុមារីផងរៀបចំអាពាហ៍ពិពាហ៍ផងមនីព្រាមទាំងនោះប្រកាសស្មើដោយកដុំ2និងកហបតីគេហៅទៅព្រាមដែរមានតកោព្រាមប៉ុន្តែជាអ្នកចាត់ចែងអាពាហ៍ពិពាហ៍គេដេញពលាដេញអីចឹងណាណាត្រូវនាំពីខាងណាទៅនាំកូនកំមទៅកូនកលោះនាំកូនកលោះទៅកូនកំមអីយ៉ាងម៉េចអាហ្នឹងក៏គេហៅទៅព្រាមដែរអញ្ចឹងខ្ញុំព្រះអង្គក្រាបទូលចំពោះព្រះអង្គហើយយើងនឹងចូលទៅរកព្រាមបែបដូចនោះឬបានពរាជាកោរៈជារៀងថាព្រាមទៅនោះប្រសច្ចៈភាពជាព្រាមព្រាមទាំងឡាយនោះគេមិនហៅថាព្រាមទេមេនេវិធូរៈអ្នកចូលស្វែងរកព្រាមទាំងឡាយដតីវិញដែលជាអ្នកមានសិលជាពហុសោតវាចៈមេធនធម្មមកបរិភោគនៅភោជនរបស់យើងមនីសំឡាញ់តេកណាទានដែលគេឲ្យចំពោះបកគលណាជាទានមានផលច្រើនយើងនឹងឲ្យតេកណាទាននោះចំពោះបកគលនោះតានវិធូរៈក៏បានពោលទៀតថាព្រាមពួកខ្លះជាបរោហិតបរិភោគនៅភកាភកាដែលគេទនុកម្រងឲ្យខ្លួនពួកបរោហិតហ្នឹងក៏គេហៅថាព្រាមដែរពួកជនច្រើនគ្នាតែងសាកសួរព្រាមនោះព្រាមទាំងនោះជាអ្នកក្រៀវពងគោជាដើមអ្នកចេះខាងក្រៀវហើយជាគ្រូស័កផងស្គាល់គ្រូស័កដែរគ្រូស័កអីចឹងចាក់ស័កណាហ្នឹងហើយសម្រាប់សត្វចិញ្ចឹមគឺក្របីជ្រូកនិងពពែផងក្នុងផ្ទះនោះណាធ្វើពិធីអីផ្សេងផ្សេងសម្រាប់អីបូពិធីបូជាយ៉ាងអីជាដើមចឹងទៅបបិទ្ធពរាជាព្រាមទាំងឡាយនោះប្រកបស្មើដោយបកលអ្នកសម្លាប់គោគេហៅថាព្រាមដែរបបិទ្ធមហារាជព្រាមទាំងឡាយនោះខ្ញុំព្រះអង្គក្រាបទូលចំពោះព្រះអង្គហើយព្រះអង្គនឹងចូលទៅរកព្រាមបែបដូចនោះឬបានពរាជាថាទេព្រាមនោះមិនមែនជាព្រាមទេគេមិនហៅថាព្រាមទេមនីវិធូរៈអ្នកចូលស្វែងរកព្រាមទាំងឡាយដតីវិញដែលជាអ្នកមានសិលជាពហុសោតវាចៈមេធនធម្មមកឲ្យបរិភោគនៅភោជនរបស់យើងមនីសម្លាញ់តេកណាទានដែលគេឲ្យចំពោះបកគលណាជាទានមានផលច្រើនយើងនឹងឲ្យតេកណាទាននោះចំពោះបកគលនោះបានប្រមាណហើយទេព្រាមលេចរាប់ហើយបើលិនណាបានវិធូរៈពោថាព្រាមទាំងឡាយកាន់ដាវនិងខែលកាន់
ព្រះខ័នឈរអែបនៅក្បែរផ្លូវជាទីទៅនៃពួកឈ្មួញនាំពួកឈ្មួញឲ្យផុតអំពីពួកចោរព្រាមទាំងឡាយនោះប្រកបស្មើនឹងពួកជនអ្នកឃ្វាលគោនិងអ្នកនេសាទដែលថាជួយគេទៅពួកព្រាមពួកមេតបពួកអីដែលនាំការពារសន្តិសុខឲ្យពួកអ្នកជំនួញអីចឹងទៅហ្នឹងក៏គេហៅតែព្រាមដែរបើពិតបរិជាខ្ញុំព្រះអង្គក្រាបទូលចំពោះព្រះអង្គហើយយើងនឹងចូលទៅរកព្រាមដូច្នោះឬបានព្រះជាថាទេអត់ទេមិនមែនព្រាមនឹងទេព្រាមនឹងមិនមែនគេហៅគេមិនមែនហៅថាព្រាមទេមនេវិធុរៈអ្នកចូលស្វែងរកនៅព្រាមទាំងឡាយដតីវិញដែលជាអ្នកមានសិលជាពហុសោតវាចៈនៅមេធនធម្មឲ្យមកបរិភោគនៅភោជនរបស់យើងមនីសំឡាញ់តកណាទានដែលបកគលឲ្យចំពោះបកគលណាជាទានមានផលច្រើនយើងនឹងឲ្យទានចំពោះបកគលនោះបានវិធូរៈពោលទៀតថាព្រាមទាំងឡាយនោះធ្វើខ្ទមនៅក្នុងព្រៃធ្វើអន្តៈវត្តទាំងឡាយបៀតបៀននៅទន្សាយនិងខ្លាត្រីផងនៅទន្សងផងត្រីនិងអណ្ដើកផងបើពិតបរិជាព្រាមទាំងឡាយនោះប្រកាសស្មើនឹងព្រានព្រៃធ្លាប់ជួបដែររឿងហ្នឹងរឿងតបោះមួយចាប់សត្វសងអាហ្នឹងចំសងពពុយសត្វមានចាប់បានឯណាស្ដីឲ្យតបោះនឹងទៀតហ្នឹងក៏គេហៅតែព្រាមដែរតើព្រះអង្គចូលទៅរកព្រាមដូច្នោះឬបានថាព្រាមទៅនោះប្រសច្ចៈនៅភាពជាព្រាមព្រាមទៅនោះមិនមែនគេហៅថាព្រាមទេមនេវិធុរៈអ្នកចូលស្វែងរកនៅព្រាមដតីវិញបានវិធុរៈបណ្ឌិតបានពោលទៀតថាព្រាមទាំងឡាយដតីគង់ចង់បានទ្រពក៏ដេកខាងក្រោមក្រែការសោមយោគសោមយោគហ្នឹងគឺពិធីបូជាដោយទឹកគឺសារាមួយបែបដែលគេបានមកអំពីដើមឈើគេហៅថាសារាណាទឹកក្បងមកទឹកក្បងនៅក្នុងដើមឈើវាមានអាកលុកកលុកនៅនឹងមែកវាណាមានទឹកមានអីមកផ្លែឈើអីមកត្រាំក្នុងនឹងស្លឹកឈើត្រាំយូរទៅគេហៅថាសារាហើយសារាហ្នឹងកើតចេញពីនឹងហ្នឹងឯងចាំមើលដល់ព្រះជាតមួយនិយាយពីសារាបរុហញ្ញិតយើងរឿងហ្នឹងហេតុដែលនាំឲ្យកើតសារាហ្នឹងកើតពីណាមកណាហ្នឹងហើយគេប្រពៃពិធីសោមយោគហ្នឹងស្ដេចទាំងឡាយក៏ស្រង់ទឹកឯដខាងលើក្រែបបពិតព្រះជាព្រាមទាំងឡាយនោះប្រកាសស្មើដោយជាអ្នកដោះក្អែលគេមានអ្នកទឹកដេកក្រោមក្រែស្ដេចហើយឲ្យស្ដេចហ្នឹងទៅស្រង់ទឹកលើក្រែហ្នឹងទៅដោយថាទទួលយកនៅចង្រៃនៅអីចឹងណាវាមានចឹងដែរហើយគេដោះក្អែលសម្អាតអីចឹងទៅឲ្យអស់ចង្រៃឧបទ្រពណានៃហ្នឹងឲ្យអស់ចំឡងចឹងណាចំឡងគ្រោះចំឡងចង្រៃអីពិធីដោះគ្រោះគេនោះអញ្ចឹងទៅបើពិតពរាជាព្រាមនោះប្រកាសស្មើអ្នកដោះក្អែលគេហៅតែព្រាមដែរបើពិតមហារាជព្រាមទាំងឡាយនេះខ្ញុំព្រះអង្គបានក្រាបទូលចំពោះព្រះអង្គហើយចូលព្រះអង្គយើងនឹងចូលទៅរកព្រាមបែបដូច្នោះឬតែទេព្រាមទាំងឡាយប្រសច្ចៈនៅព្រាមនោះគេមិនហៅថាព្រាមទេមនេវិធុរៈអ្នកចូលស្វែងរកនៅបុគ្គលជាអ្នកមានសិលជ
ាពហុសោតវាចាមេធនធម្មមកឲ្យបរិភោគនៅភោជនរបស់យើងមនីសម្លាញ់តេកេណាទានដែលគេឲ្យចំពោះបុគ្គលណាជាទានមានផលច្រើនយើងនឹងឲ្យនៅតេកេណាទានចំពោះបុគ្គលនោះបានមិធុរៈបណ្ឌិតបានមកណាញោម9ហើយណាឥឡូវបានទី10ហ្នឹងថាចេបបិទ្ធព្រះសម្មតិទេពួកព្រាហ្មណ៍ដែលជាអ្នកមានសិលជាពហុសោតវាចាក់នៅមេធនធម្មគួរនឹងបរិភោគនៅភោជនរបស់ព្រះអង្គមានដែរមានសិលជាអ្នកចេះដឹងច្រើនវាចាក់មេធនធម្មនឹងមានព្រាហ្មណ៍ទាំងនោះបរិភោគផាត់តែម្ដងទេទាំងមិនផឹកទឹកស្វឹងទៀតបបិទ្ធមហារាជពួកព្រាហ្មណ៍នោះខ្ញុំព្រះអង្គបានក្រាបទូលចំពោះព្រះអង្គហើយយើងនឹងចូលទៅរកនឹងអញ្ជើញពួកព្រាហ្មណ៍ទាំងនោះប្រកាសដូច្នោះឬទៅអត់បានវិទ្យាព្រះជាថាមនីវិធុរៈបើព្រាហ្មណ៍នោះឯងណាបើពួកព្រាហ្មណ៍នោះឯងជាអ្នកមានសិលមែនជាពហុសោតមែនមនីវិធុរៈអ្នកចូលស្វែងរកនៅព្រាហ្មណ៍នោះចុះអញ្ជើញព្រាហ្មណ៍នោះមកឆាប់ពេញចិត្តហើយអញ្ចឹងនៅឯណាព្រាហ្មណ៍នឹងព្រាហ្មណ៍នឹងនៅភ្នំកន្ទមាសឯនោះភ្នំហែមកពីនោះជាព្រះបច្ចេកពុទ្ធណាជាព្រះបច្ចេកពុទ្ធហើយធ្វើម៉េចមុនលោកបានមុនព្រះអង្គបានមកធ្វើម៉េចបានមុនមកអញ្ចឹងថាមុនបានឥឡូវព្រះអង្គឲ្យគេចាត់ចែងព្រះនគរព្រះអង្គនឹងឲ្យមហាជនទាំងអស់ក្នុងនគរនឹងសម្អាតនគរឲ្យស្អាតហើយតាក់តែងទៅដោយផ្កាកម្រងគ្រឿងក្រអូបឲ្យស្អាតហើយឲ្យមហាជនប្រជានរាស្ត្រនឹងសមាទានសីលទាំងអស់ហើយទាំងព្រះអង្គខ្លួនឯងក៏ជាអ្នកសមាទានសីលដែរសមាទានសីលទាំងអស់គ្នានឹងអញ្ចឹងទៅអធិដ្ឋាន3នឹងនិមន្តព្រះបច្ចេកពុទ្ធមកក្នុងការនោះវិធូរៈបណ្ឌិតនឹងដឹងថាព្រះបច្ចេកពុទ្ធគង់នៅក្នុងភ្នំកន្ទមាសក៏បានធ្វើពិធីដើម្បីនឹងអរັບតនីអំពីចម្ងាយមកពីចម្ងាយមកឲ្យគេយកផ្កាម្លិះ8ក្តាប់មកយើងនឹងនិមន្តព្រះអង្គអញ្ចឹងទៅធ្វើការអធិដ្ឋានដោយបារមីដែលព្រះអង្គសំហើយវិធូរៈបណ្ឌិតទូអង្គពពុយស័តចឹងទៅបាចផ្កា8ក្តាប់ទៅលើសូមអរាធនានៅព្រះបច្ចេកពុទ្ធ500អង្គចឹងព្រះបច្ចេកស្រាប់តែផ្កានឹងហោះទៅលើមេឃហើយដែតវឹងទៅហ្មងឆ្ងាយដែរពីដែនកោរៈទៅដល់ភ្នំកន្ទមាសហ្នឹងមានតែចិត្តអីវឹងទៅដោយភ្យុះចឹងលឿនទៅដល់ស្រាប់តែនៅពីលើព្រះបច្ចេកពុទ្ធព្រះបច្ចេកពុទ្ធពិចារណាទៅមានរឿងអីចេះតើអូមានវិធូរៈបណ្ឌិតបានអរាធនាព្រះបច្ចេកពុទ្ធទៅដើម្បីទទួលនៅចង្ហាន់អញ្ចឹងទៅក៏គ្រប់ព្រះអង្គ500អង្គហ្នឹងទៅពិចារណាទៅថាបុគ្គលដែលមុនយើងនេះមិនមែនជាអ្នកធម្មតាសាមញ្ញទេគឺជាពូជពងនៃព្រះពុទ្ធជាពុទ្ធង្គោគឺនឹងត្រូវបានត្រាស់ក្នុងត្រាស់ជាប្រពុតក្នុងកាប់នេះឯងអញ្ចឹងយើងត្រូវទៅជួយបំពេញនៅបុណ្យរបស់ព្រះអង្គអញ្ចឹងវឹងមក500អង្គហោះមកត
ទទួលនៅចង្ហាន់របស់ព្រះរាជាអស់មួយថ្ងៃហើយមុនមួយថ្ងៃទៀតមួយថ្ងៃហើយមួយថ្ងៃទៀត7ថ្ងៃជ្រះថ្លាញាតិញោមអាចជ្រះថ្លាបានណាសូមអនុមោទនាណាសាធុសាធុណាណាហើយបានពេញទៀននឹងសពគ្រប់ទៅព្រះជ័យកពុទ្ធនឹងក៏និមន្តទៅកាន់ភ្នំកន្ធមាសវិញទៅណាបំពេញបុណ្យកុសលរៀងរៀងតទៅអស់ប្រជជនទៅក៏ទៅតាមយថាកម្មទៅព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសនៅសច្ចធម៌ប្រជុំនៅជាដកទៅថាណាព្រះជាក្នុងកាលនោះគឺជាព្រះអនន្តណាហើយព្រះបច្ចេកពុទ្ធក្នុងកាលនោះប្រេណពៀនអស់ហើយចំណែកវិធូរៈបណ្ឌិតក្នុងកាលនោះគឺតថាគតនេះឯងសូមអនុមោទនាទុក្ខបត្តាចណិតទុក្ខាភយាបត្តាចណិតភយាសោកាបត្តាចនិសោកាបេបាអនិណោសាទទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសានទៅដែលដល់ហើយនៅភ័យសូមឲ្យជាសាទបាទភ័យទៅដែលដល់ហើយសូមឲ្យជាសាទបាទសេចក្តីសោទៅសូមអនុមោទនា